សម្រាប់បងស្រីគឺសក់គាត់គឺមានសភាពខាងគោគឺស្ដើងខ្លាំងហើយខាងចុងវិញគឺស្ដើងខ្លាំងមែនទែនចាសម្រាប់ថ្ងៃនេះដែរគឺបងស្រីអញ្ជើញមកទទួលសេវាកម្មការអ៊ុតប៉ោងគោបូកជាមួយនឹងការអ៊ុតរួញភ្លីធំជាមួយនឹងម៉ាស៊ីនទំនើបបូកជាមួយនឹងការកាត់ម៉ូតសក់ចាជាមួយនឹងសក់បងស្រីគឺគាត់ស្រឡាញ់សក់ដែលប៉ោងក្រាស់ចាហើយនឹងចង់បានសក់ដែលរួញបែបភ្លីទាន់សម័យចាជាមួយនឹងការអ៊ុតប៉ោងគោនៅហាង Le Beauty Salon និងការអ៊ុតអឺរួញជាមួយនឹងម៉ាស៊ីនទំនើបគឺយើងប្រើប្រាស់តែជាមួយនឹងផលិតផលដែលមានគុណភាពខ្ពស់ដែលមានស្តង់ដារចាហើយជាមួយនឹងបងស្រីជាមួយនឹងការអ៊ុតប៉ោងគោនេះហើយគឺគាត់ពេញចិត្តខ្លាំងខ្លាំងតែម្ដងចាដោយជាមួយនឹងការអ៊ុតប៉ោងគោគឺអ៊ុតដោយមិនខូចសរសៃសក់មិនមានក្លិនឈួលមិនមានក្លិនស្អុយថែមទាំងជាប់បានយូរថែមទៀតចារីឯជាមួយនឹងការអ៊ុតរួញភ្លីធំដោយម៉ាស៊ីនទំនើបគឺអ៊ុតមកគឺស្រឡាញ់បែបភ្លីតែទាន់សម័យតាក់ទាញគ្រប់វ័យតែម្ដងចាគឺពេលដែលធ្វើហើយគឺបងស្រីគឺពេញចិត្តខ្លាំងខ្លាំងតែម្ដងចាទទួលបានទាំងសក់ដែលប៉ោងក្រាស់ហើយនិងទទួលបានសក់ដែលខាងក្រោមរួញស្អាតថែមទៀតចាអញ្ចឹងសម្រាប់បងបងដែលមានចំណាប់អារម្មណ៍ចង់កម្ម៉ង់ជាមួយនឹងទឹកថ្នាំអ៊ុតប៉ោងគោឬក៏ទឹកថ្នាំអ៊ុតរួយម៉ាស៊ីនយកទៅប្រើប្រាស់នៅក្នុងហាងសាឡនផ្ទាល់ក៏ខាងប្អូនមានលក់ដូចគ្នាចាកាន់តែពិសេសបងបងកម្ម៉ង់យកទៅប្រើប្រាស់គឺខាងយើងមានជាវីដេអូបង្រៀនលម្អិតច្បាស់ច្បាស់ជូនបងដូចគ្នាចារាល់ចង្អុលបន្ថែមបងបងដែលគាត់ចង់អញ្ជើញមកទទួលសេវាកម្មឬក៏ចង់កម្ម៉ង់ផលិតផលបងបងអាចទំនាក់ទំនងមកកាន់ page ខាងប្អូនផ្ទាល់បានចាអរគុណច្រើន។